ាប់ពន្ធនាគារដោយសារឆក់កាបូបចេញមកវិញឆក់ទូរស័ព្ទដៃជាប់ខ្នោះម្ដងទៀតជនសង្ស័យម្នាក់ទើបនឹងចេញពីពន្ធនាគារដោយសារឆក់កាបូបបានធ្វើសកម្មភាពឆក់ទូរស័ព្ទនារីម្នាក់បានសម្រេចតែរត់មិនរួចត្រូវសមត្ថកិច្ចបង្ក្រាបបាននាំយកទៅចាត់ការតាមច្បាប់ដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនិងលោកឧត្តមសេនីយ៍ត្រីប៊ុនសច្ចាស្នងការរងទទួលផែនការងារប្រមទ័នកម្លាំងជំនាញអធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងអធិការដ្ឋាននគរបាលខណ្ឌរសីកែវប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទួលសង្កែ2បានសហការជាមួយជនរងគ្រោះបានធ្វើការបង្ក្រាបជាក់ស្ដែងពាក់ព័ន្ធនឹងករណីអំពើលួចមានស្ថានទម្ងន់ទោសចាក់ទូរស័ព្ទដៃកាលពីថ្ងៃទី23ខែមេសាឆ្នាំ2024វេលាម៉ោង 11:00 នាទីនៅចំណុចបណ្ដោយផ្លូវ402កែងផ្លូវ193ភូមិ3សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញជនសង្ស័យមានឈ្មោះរស់សូនីភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរទីលំនៅបច្ចុប្បន្នផ្ទះគ្មានលេខផ្លូវលេខ5សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញមុខសញ្ញាចាស់ទើបចេញពីពន្ធនាគារវត្ថុតាងចាប់យកមួយម៉ូតូមួយគ្រឿងម៉ាក Honda C125 សេរីឆ្នាំ2024ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញជារបស់ជនសង្ស័យជិះធ្វើសកម្មភាព2ទូរស័ព្ទដៃ1គ្រឿងម៉ាក iPhone 13 Pro ពណ៌ទឹកសមុទ្រជារបស់ជនរងគ្រោះប្រគល់ជូនជនរងគ្រោះវិញតាមការស្នើសុំបច្ចុប្បន្នជនសង្ស័យខាងលើត្រូវកំពុងខត់ខ្លួនជាបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងដើម្បីធ្វើការសាកសួរនិងចាត់ការបន្តតាមនីតិវិធីក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង